ជាថ្មីម្ដងទៀតលោកពូទីនប្រមានថារុស្ស៊ីត្រៀមរួចជាស្រេចហើយនៅក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរប្រធានាធិបតីរុស្ស៊ីបារ៉ាខ្លាំងវ្លាឌីមៀពូទីនកាលពីថ្ងៃទី13មីនាបានឲ្យដឹងថារុស្ស៊ីគឺត្រៀមរួចជាស្រេចហើយនៅក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរបើសិនជាអធិបតេយ្យភាពឬក៏ឯករាជ្យភាពរបស់ប្រទេសខ្លួនត្រូវបានរងការគំរាមកំហែងនេះគឺជាការបញ្ចេញសារមួយទៀតទៅកាន់ក្រុមលោកខាងលិចក្រោយរយៈពេលប្រមាណថ្ងៃមុននឹងការបោះឆ្នោតជិតចូលមកដល់ដែលត្រូវបានគេមើលឃើញថាគ្មានអ្នកណាក្រៅតែពីរូបលោកទេដែលនឹងទទួលជ័យជំនះកាន់តំណែង6ឆ្នាំបន្តទៀតមេដឹកនាំរុស្ស៊ីនៅតែនិយាយដដែលទៀតថាភាពរុញរាល់របស់ប្រទេសរបស់លោកនៅក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរគឺមានកិច្ចចាប់តាំងតែពីលោកបានបញ្ជាឲ្យមានការបើកការឈ្លានពានលុកលុយទៅកាន់អ៊ុយក្រែននៅថ្ងៃទី24កុម្ភៈថ្មីៗនេះការគម្រាមកំហែងមកដដែលថ្នាក់ជាតិរបស់លោកកាលពីខែមុនដែលលោកប្រមាណថាលោកខាងលិចហាក់បីដូចជាកំពុងតែពាក់ព័ន្ធកាន់តែខ្លាំងឡើងហើយនៅក្នុងការប្រយុទ្ធនៅអ៊ុយក្រែនដែលអាចនឹងនាំមកនូវសង្គ្រាមនុយក្លេអ៊ែរឆ្លើយតបជាមួយនឹងបទសម្ភាសន៍មួយជាមួយនឹងប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់រុស្ស៊ីដែលបានចេញកាលពីថ្ងៃពុធលោកបាននិយាយថាមានការពិចារណានៅក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅឯសមរភូមិអ៊ុយក្រែនដែលលោកពូទីនបានឆ្លើយតបថាគឺមិនត្រូវការនោះឡើយក៏ប៉ុន្តែលោកសូមបញ្ជាក់ថាលោកម្ដាយគិតថាពិភពលោកនេះវាឈួរទៅរកសង្គ្រាមនុយក្លេអ៊ែរនោះទេដោយពិពណ៌នានៅអ្វីដែលជូបៃដិនបាននិយាយថាមានអ្នកនយោបាយចូលនិវត្តន៍មួយចំនួនរបស់សហរដ្ឋអាមេរិកបានមើលឃើញអំពីភាពផុយស្រួយនៃការរៀបចំធ្វើឲ្យមានគ្រោះថ្នាក់នៃអាវុធនុយក្លេអ៊ែរត្រូវបានគេមើលឃើញអំពីការកត់សម្គាល់របស់លោកខាងលិចដែលត្រៀមរៀបរាល់នៅក្នុងការការពារនៅអ្វីដែលប្រឈមនឹងសង្គ្រាមនុយក្លេអ៊ែរបើកើតមានឡើងដោយបបផែននៃសង្គ្រាមនៅលើទឹកដីអ៊ុយក្រែននេះលោកពូទីនបានគូសខ្សែបន្ទាត់មួយដែលនិយាយអំពីលទ្ធិនៃសន្តិសុខរបស់ប្រទេសរបស់លោកដោយថាក្រុងមូស្គូត្រៀមនៅក្នុងការប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅក្នុងករណីការគម្រាមកំហែងវាកើតមានដល់ស្ថានភាពនៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីអធិបតេយ្យភាពក៏ដូចជាឯករាជ្យភាពរបស់ប្រទេសយើងលោកបាននិយាយទៀតថាអ្វីទាំងអស់នេះវាបានចរិតរួចទៅហើយនៅក្នុងយុទ្ធសាស្ត្ររបស់យើងហើយយើងមិនមានការផ្លាស់ប្ដូរនោះទេនៅក្នុងការពិពណ៌នានៃសម្ព័ន្ធភាពរបស់ NATO ដែលគ្រប់គ្រងដោយក្រុងគៀវលោកបាននិយាយប្រកាសថាបណ្ដាប្រទេសជាតិមួយចំនួនបាននិយាយថាគឺគ្មានឡើយនៃការមានខ្សែបន្ទាត់ក្រហមបើទោះបីជារុស្ស៊ីបានដឹងថារុស្ស៊ីនឹងមិនអាចគូសបន្ទាត់ក្រហមឬក៏បន្ទាត់ណាមួយនៅឡើយរដ្ឋមន្ត្រីការបរទេសលីតូយ៉ានី Gabrielis Landsbergin បានមានប្រសាសន៍ដោយនិយាយថាក្រុមលោកខាងលិចមានវិធីនៅក្នុងការបង្ការខ្លួនចេញពីការដាក់ខ្លួននៅក្នុងបន្ទាត់ក្រហមពាក់ព័ន្ធជាមួយនឹងរុស្ស៊ីផងដែរលោកក៏បានស្វាគមន៍នៅមតិរបស់លោក Emmanuel Macron ដែលជាប្រធានាធិបតីបារាំងដែលនិយាយអំពីលទ្ធភាពនៃការដែលកងទ័ពរបស់ក្រុមលោកខាងលិចអាចត្រូវបញ្ជូនទៅកាន់អ៊ុយក្រែនក៏ប៉ុន្តែលោកបាននិយាយថាគឺវាជារឿងមួយដែលត្រូវពិចារណានៅពេលខាងមុខទេនៅក្នុងពេលដែលមាននៅការកើនឡើងនៅកម្រិតរបស់រុស្ស៊ីនៅក្នុងសមរភូមិលោកពូទីនបានប្រកាសថាអ៊ុយក្រែនហើយនៅសម្ព័ន្ធមិត្តរបស់លោកខាងលិចរបស់ពួកគេនៅទីបំផុតគង់តែនឹងទទួលយកនូវកិច្ចព្រមព្រៀងបញ្ចប់សង្គ្រាមស្របទៅតាមលក្ខខណ្ឌរបស់រុស្ស៊ីទេលោកមានមោទនភាពយ៉ាងដូចនេះហើយនិយាយថាវាមិនគួរឡើយនៅក្នុងការយើងបងអាដើម្បីឲ្យសត្រូវរបស់យើងរៀបចំអាវុធបានដូច្នេះខ្ញុំនិយាយដោយត្រង់តែម្ដងពាក់ព័ន្ធជាមួយនឹងសន្តិសុខរបស់សហព័ន្ធរុស្ស៊ីដែលមានន័យថារុស្ស៊ីមិនមានគោលបំណងនៅក្នុងការរកបាត់ចុបបាញ់នៅក្នុងពេលនេះឡើយនៅក្នុងពេលនេះឡើយលោកពូទីនបាននិយាយថាការដែលមាននៅសង្គ្រាមថ្មីថ្មីនេះដោយមានការវាយប្រហារដោយ drone មកកាន់អ៊ុយក្រែនយ៉ាងច្រើនចូលមកកាន់ទឹកដីផ្នែកខាងក្នុងរបស់រុស្ស៊ីក្នុងរយៈពេលមុននឹងការបោះឆ្នោត3ថ្ងៃនៅក្នុងទឹកដីដ៏ធំធេងរបស់រុស្ស៊ីត្រូវបានចាប់ផ្ដើមនៅថ្ងៃសុក្រខាងមុខនេះដែលត្រូវបានគេរំពឹងថាគ្មាននរណាក្រៅពីលោកពូទីននឹងឈ្នះភ្លុទឹកភ្លុដីគឺបានផ្ដល់ឱកាសឲ្យលោកធ្វើការវាយប្រហារដល់ក្រុមបះបោនៅក្នុងផ្ទៃប្រទេសហើយបន្តនៅក្នុងការអនុវត្តគោលនយោបាយប្រព័ន្ធនយោបាយសន្តិសុខដ៏តឹងរ៉ឹងរបស់រុស្ស៊ីទៀតអាញាធររុស្ស៊ីបានរាយការណ៍អំពីការវាយប្រហារដ៏សម្បើមដោយ drone របស់អ៊ុយក្រែនសុកសុកនៅក្នុងពេលនេះនៅក្នុងថ្ងៃពុធដោយខាងក្រសួងការពារជាបានដឹងថាការវាយប្រហារនោះគឺមានការវាយប្រហារដោយ58 drone ណែនោះចូលមកកាន់តំបន់ចំនួន6មួយនៅក្នុងចំណោម drone បានធ្លាក់ចំមកកាន់តំបន់ Ryanzan ដែលជាទីតាំងនៃការស្ទុកប្រេងធ្វើឲ្យមនុស្ស2នាក់បានរងរបួសដោយសារតែអាកីភ័យនោះហើយមានមួយបានធ្លាក់ចិត្តចូលមកដល់ទីក្រុង St. Petersburg ទៀតផងអ៊ុយក្រែនយ៉ាងណាមិញបានរាយការណ៍ថាការវាយប្រហារកាន់តែច្រើនឡើងរបស់រុស្ស៊ីក៏កើតមានមកកាន់ទឹកដីរបស់ពួកគេដែរដែលបានសម្លាប់មនុស្ស2នាក់របួសមនុស្ស5នាក់នៅឯទីក្រុង
ម័យរ៉ូរ៉ាតនៃភៀកខាងកើតនៃតំបន់ដូណេត30គីឡូម៉ែត្រតែប៉ុណ្ណោះពីតំបន់នៃការប្រយុទ្ធជួរមុខហើយអាគារ5ខ្នងនៅភៀកខាងជើងនៃទីក្រុងស៊ូមីក៏ត្រូវរងការវាយប្រហារដោយដ្រូនរបស់រុស្ស៊ីផងដែរដែលរុស្ស៊ីនៅក្នុងពេលនេះគឺកំពុងតែបើកយុទ្ធនាការនៅក្នុងការវាយប្រហារដោយដ្រូនទៅវិញទេដូច្នេះគឺមិនទាន់មានការឆ្លើយតបអំពីថាតើដ្រូននៅវាយប្រហារចូលទៅកាន់ទីក្រុងធំៗមួយចំនួនរបស់រុស្ស៊ីគឺជាចេតនាដ៏ពិតប្រាកដរបស់អ៊ុយក្រែនឬក៏ជាល្បែងល្បិចយ៉ាងដូចម្ដេចនោះប្រធានាធិបតីអ៊ុយក្រែនវឡូឌីមៀសេឡែនស្គីដែលទីក្រុងរបស់លោករងនៅការវាយប្រហារបានឲ្យដឹងថាការវាយប្រហារកាលពីប្រហែលថ្ងៃមុនបានបណ្ដាលឲ្យមនុស្ស43នាក់បានរងរបួសក្នុងនោះ12នាក់ជាកុមាររងរបួសផងដែរយ៉ាងណាគេមិនទាន់អាចព្យាករបានថាតើនៅក្នុងពេលនេះរុស្ស៊ីឬក៏អ៊ុយក្រែននឹងទទួលបានជ័យជំនះនៅក្នុងសង្គ្រាមឡើយតែយ៉ាងណាមិញនោះលោកពូទីនអាចនឹងអស់បន្លាយនៅក្នុងស្ថានភាពសង្គ្រាមនៅក្នុងពេលបច្ចុប្បន្នរបស់ប្រទេសរបស់លោកប្រធានាធិបតីរបស់ប្រទេសប៉ូឡូញអាន់ឌ្រីដូដាបានព្រមានថាមិនអនុញ្ញាតឡើយឲ្យអ៊ុយក្រែនចាញ់សង្គ្រាមរបស់រុស្ស៊ីហើយលោកពូទីនអាចនឹងវាប្រហារទៅកាន់បណ្ដារដ្ឋផ្សេងៗទៀតបើសិនជាលោកបានឈ្នះនៅក្នុងសង្គ្រាមនោះនៅក្នុងឱកាសការបោះឆ្នោតជិតចូលមកដល់នេះលោកពូទីនបានលើកសរសើរអំពីផែនការនៅក្នុងប្រតិបត្តិការសុខពិសេសរបស់លោកដែលបានប្រព្រឹត្ត2ឆ្នាំ2022មកដល់ពេលនេះអស់3ឆ្នាំនៃសង្គ្រាមទៅហើយដោយលោកបាននិយាយថាគោលដៅគឺបង្ការក្រុងគៀវនៅក្នុងការបង្កកាយគម្រាមកំហែងធ្ងន់ធ្ងរមកកាន់ក្រុងមូស្គូដោយចូលជាសមាជិករបស់ NATO អ៊ុយក្រែននិងសម្ព័ន្ធមិត្តរបស់ពួកគេបានហៅការឈ្លានពានរបស់រុស្ស៊ីថាគ្រាន់តែជាលេសមួយនៅក្នុងការទន្ទ្រានដ៏ខុសច្បាប់លើទឹកដីនៃប្រទេសមួយតែប៉ុណ្ណោះហើយនៅក្នុងពេលនេះវាកំពុងជះផលឲ្យក្រុង NATO កាន់តែពង្រីកខ្លួនកាន់តែច្រើនឡើងរហូតដល់មានសមាជិក32ទៅហើយប្រទេសទាំងឡាយចូលជាសមាជិក NATO ដោយសារតែការគាំពៀរដោយពងខ្ពស់នៃសន្ធិសញ្ញានៃធម្មនុញ្ញរបស់អង្គការ NATO មួយនេះដែលថាការវាយប្រហារមកកាន់ប្រទេសណាមួយជាការវាយប្រហារដែលត្រូវឈឺឆ្អាងដោយប្រទេសទាំងអស់ជាសមាជិកប្រទេសជាសមាជិករបស់អង្គការ NATO ដែលនៅតំបន់បាល់ទិកនៅជិតជាមួយនឹងទឹកដីអ៊ុយក្រែនបានឲ្យដឹងថាបើសិនជាករណីណាថារុស្ស៊ីមានការវាយប្រហារដោយអាវុធនុយក្លេអ៊ែរនៅលើទឹកដីអ៊ុយក្រែនមែននោះមិនមែនសម្ដៅចំពោះលើទឹកដីរបស់ពួកគេគឺពួកគេនឹងហ៊ាននៅក្នុងការបញ្ជូនអាវុធរបស់ពួកគេក៏ដូចជាកងទ័ពរបស់ពួកគេចូលជួយប្រយុទ្ធអ៊ុយក្រែនផ្ទាល់តែម្ដងទៀតដែលការនេះបានធ្វើឲ្យរុស្ស៊ីខឹងសម្បារជាខ្លាំងទៅកាន់ប្រទេសទាំងអស់នោះហើយប្រទេសទាំងអស់នោះនៅក្នុងពេលនេះកំពុងសហការនៅក្នុងការរួមគ្នាបង្កើតតំបន់នៃការការពារខ្ពស់ត្រីកោណមួយ